ថាគ្រូបង្វឹក Kempo Rapper ទាំង4រូបព្រួតដៃគ្នាចេញបទចម្រៀងរ៉េបបង្កើតប្រវត្តិសាស្ត្រថ្មីក្រោយដំណើរការការប្រកួតកម្មវិធីប្រឡងចម្រៀងរ៉េប Kempo Rapper អស់ជាច្រើនវគ្គពេលនេះគ្រូបង្វឹកទាំង4រូបនៃកម្មវិធី Kempo Rapper បានព្រួតដៃគ្នាត្រៀមចេញបទចម្រៀងរួមគ្នាជាលើកដំបូងដើម្បីបង្កើតប្រវត្តិសាស្ត្រថ្មីក្នុងវិស័យចម្រៀងរ៉េប តាមរយៈ teaser ចម្រៀងដែលបង្ហាញពីការចាប់ដៃគ្នារវាងគ្រូបង្វឹកទាំង4រូបដែលមានកញ្ញាតនច័ន្ទស្រីម៉ាលោក Temper 3ប្រុសឡានិងលោកសង្ហាដែលបានបង្ហាញនៅលើ page ផ្លូវការរបស់ Kempo Rapper កាលពីម្សិលមិញនេះបានធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍ទាំងបទចម្រៀងនិងស្ទាយនៃការតុបតែងខ្លួនរបស់គ្រូបង្វឹកទាំង4រូបជាពិសេសវីដេអូចម្រៀងនេះមើលទៅពិតជាប្លែកភ្នែកនិងទាក់អារម្មណ៍ទស្សនិកជនខ្លាំងដោយម្នាក់ម្នាក់ទន្ទឹងរង់ចាំមើលគ្រប់ៗគ្នាកុំភ្លេចរងចាំតាមទស្សនា Full MV ចម្រៀងរបស់គ្រូបង្វឹក Kempo Rapper ទាំងអស់គ្នានៅថ្ងៃទី23ខែតុលាឆ្នាំ2025នេះប៉ុន្មានថ្ងៃខាងមុខថាតើនៅក្នុង MV ចម្រៀងនេះមានលក្ខណៈពិសេសនិងអស្ចារ្យដល់កម្រិតណាគួររំលឹកផងដែរថាផលិតកម្ម Galaxy Navatra បានបោះជំហានថ្មីមួយទៀតហើយដោយបានផលិតកម្មវិធីប្រឡងចម្រៀងថ្មីមួយដោយខ្លួនឯងដោយមានឈ្មោះថា Kempo Rapper និងចូលរួមសហការឧបត្ថម្ភដោយក្រុមហ៊ុនខ្មែរ Beverages បេក្ខជនដែលជាម្ចាស់ជ័យលាភីនឹងក្លាយទៅជាតារាចម្រៀងរ៉េបកងត្រានៅក្នុងផលិតកម្ម Galaxy Navatra ផងដែរចំណែកឯប្រាក់រង្វាន់គឺមានរហូតទៅដល់100លានរៀលឯណោះ។